សាធារណជនយើងក៏ទៅមើលអគិភ័យឆេះនៅឯអគារដែលខ្ពស់ជាងគេនៅលើពិភពលោកនៅឯទីក្រុងឌូបៃចាគឺដែរនៅទីនោះមានអគិភ័យដែលធ្វើបណ្ដាលឲ្យមនុស្ស3ទៅ4នាក់ហ្នឹងគឺរងរបួសដែលជាប់នៅក្នុងអគារអគិភ័យដែលកើតមានកាលពីថ្ងៃទី2ខែមីនានៅក្នុងអគារស្នាក់នៅចាគឺកំពុងតែសាងសង់នៅកណ្ដាលក្រុងឌូបៃជិតមជ្ឈមណ្ឌលពាណិជ្ជកម្មនិងសណ្ឋាគារធំមួយដែលត្រូវបានភ្លើងឆាបឆេះកាលពីថ្ងៃទី31ធ្នូឆ្នាំ2015ការិយាល័យព័ត៌មានរបស់រដ្ឋាភិបាលបានរាយការណ៍ថាមនុស្ស4នាក់ជាប់នៅខាងលើរួចខាងផ្នែកការពារស៊ីវិលបានចម្លៀសអ្នករបួសធ្ងន់ម្នាក់ចេញព្រមទាំងអ្នករបួស3នាក់បន្ថែមទៀតប៉ុន្មានម៉ោងចុងក្រោយមានដាច់ភ្លើងឆាបឆេះអាជ្ញាធរមូលដ្ឋាននៅក្នុងសេចក្តីប្រកាសមួយបានគូបញ្ជាក់ថាភ្លើងក្រោយមកចាគឺត្រូវពន្លត់រួចប្រតិបត្តិការបានធ្វើឲ្យត្រជាក់កំពុងធ្វើភ្លើងដែលឆាបឆេះនៅវេលាម៉ោង 6:30 នាទីព្រឹកម៉ោងនៅក្នុងស្រុកនៅការដ្ឋានមួយស្ថិតនៅឯក្បែរអគារខ្ពស់ជាងគេនៅលើពិភពលោកប៊ូចាគឺប៊ូចខាលីហ្វាចាគឺកម្ពស់828ម៉ែត្រព្រមទាំងក្បែរមជ្ឈមណ្ឌលពាណិជ្ជកម្មឌូបៃមលនិងសណ្ឋាគារ The Address Downtown ដែលកើតមានអគិភ័យគួរឲ្យភ្ញាក់ផ្អើលកាលពី15ខែមុនអគិភ័យនៅថ្ងៃទី2ខែមេសាគឺកើតមាននៅជាន់ខាងក្រោមនៃប្លុកអគារស្នាក់នៅដែលមានឈ្មោះថា Fountain View ចាថ្ងៃនេះយើងព័ត៌មានអន្តរជាតិតកតងទៅនឹងគ្រោះគី21និងគ្រោះធម្មជាតិគឺបាក់ដី1ចានៅកូឡូមប៊ីនិងនៅខាងចាឌូបៃចាគីនេះដោយតាកាលពីឆ្នាំ2015ហ្នឹងក៏មានការឆេះម្ដងដែរចាអរគុណប្រិមត្តទស្សនិកជនយើងក៏សូមបញ្ចប់នៅព័ត៌មានអន្តរជាតិក៏ដូចជាបញ្ចប់នៅព័ត៌មានពេលព្រឹករបស់ស្ថានីយ៍ទូរទស្សន៍កម្ពុជាប៉ូលេ8 HD សូមថ្លែងអរគុណសម្រាប់ការតាមដានទស្សនាដោយយកចិត្តទុកដាក់របស់លោកអ្នកយើងក៏មានបន្ថែមនៅព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាច្រើននៅក្នុងចាពេលព័ត៌មានពេលយប់នៃស្ថានីយ៍របស់យើងចាប់ពីវេលាម៉ោង7យប់តទៅអាចរងចាំតាមដានទស្សនាហើយយើងខ្ញុំទាំង2នាក់ក៏សូមអភ័យទោសរាល់កំហុសឆ្គងដែលកើតឡើងដោយអចេតនាផងដែរគោរពជូនពរសម្រាប់គ្រប់ក្រុមគ្រួសារទាំងអស់ទទួលបាននូវសុភមង្គលក៏ដូចជាការធ្វើដំណើរទៅបាននៅសុវត្ថិភាពសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នានឹងសហការីសូមអរគុណសូមគោរពលា